លក្ខណៈខុសគ្នារវាងសមុទ្រនិងមហាសមុទ្រចំពោះចំណុចខុសគ្នាទី1នោះគឺទីតាំងសមុទ្រគឺសំដៅទៅលើទឹកដែលមានរសជាតិប្រៃដែលនៅជាប់នឹងផ្ទៃដីទ្វីបឬនៅជុំវិញកោះឯមហាសមុទ្រគឺសំដៅទៅលើផ្ទៃទឹកប្រៃដែលមិនស្ថិតនៅជិតផ្ទៃដីទេចំណុចខុសគ្នាទី2វិញនោះគឺទំហំសមុទ្រគឺសំដៅទៅលើទឹកប្រៃដែលមានទំហំតូចជាងមហាសមុទ្ររីឯមហាសមុទ្រគឺជាផ្ទៃទឹកដែលមានទំហំដ៏ធំជាងគេនៅលើពិភពលោកដែលគ្របដណ្ដប់ជុំវិញផ្ទៃផែនដីស្ទើរតែ 70% ចំពោះចំណុចខុសគ្នាទី3វិញគឺសំដៅទៅលើជម្រៅសមុទ្រមានជម្រៅរាក់ជាងមហាសមុទ្រឯមហាសមុទ្រមានជម្រៅកាន់តែជ្រៅជាងមធ្យមប្រហែល 3682 ម៉ែត្រចំណុចខុសគ្នាទី4គឺសំដៅទៅលើជាតិប្រៃទឹកសមុទ្រគឺមានកម្រិតជាតិប្រៃខ្ពស់ជាងទឹកមហាសមុទ្រដែលជាមធ្យមកម្រិតជាតិប្រៃនៅទឹកសមុទ្រមានប្រមាណជា39ក្រាមក្នុង1លីត្រទៅ42ក្រាមក្នុង1លីត្រចំណែកឯទឹកមហាសមុទ្រវិញគឺមានកម្រិតជាតិប្រៃទាបជាងទឹកសមុទ្រជាមធ្យមកម្រិតជាតិប្រៃនៅទឹកមហាសមុទ្រមានប្រមាណជា35ក្រាមក្នុង1លីត្រចំពោះចំណុចទី5ដែលជាចំណុចចុងក្រោយគេគឺសំដៅទៅលើការតភ្ជាប់ទំនាក់ទំនងមហាសមុទ្រមានទំនាក់ទំនងគ្នាទៅវិញទៅមកឯសមុទ្រអាចរកឃើញនៅក្នុងទ្វីបឬតាមឆ្នេរសមុទ្រហើយជារឿយៗត្រូវបានហ៊ុមព័ទ្ធដោយផ្នែកដោយដី